ឥឡូវយើងនិយាយពីអនាគតរបស់សាឡាពូទើបនឹងបានទទួលព័ត៌មានការពីម្សិលមិញដែរជុំវិញអនាគតរបស់សាឡាខ្សែអភិស្លាប់សញ្ជាតិអេស៊ីតរបស់ Liverpool គាត់បានសម្រេចចិត្តចាក់ចេញពីក្លឹប Liverpool នៅចុងរដូវក្តៅខាងមុខនេះពលគឺបានន័យថាទីផ្សាររដូវកីឡាករនៅ Summer នៅសល់ប្រហែលដូចជា1ខែទៀតអញ្ចឹងវាជាពេលវេលាចុងក្រោយសម្រាប់Mohamed Salah សើចមួយពូទីនេះគឺជារជ្ជកាលរបស់ Liverpool ដែលត្រូវផ្លាស់ប្ដូរពូបើមើលមែនតើទៅគីបរបស់ Liverpool បានចាក់ចេញច្រើនមែនទែនដូច trio របស់ Liverpool ជំនាន់លើកពាន2019អាណេអាណូអាឡាអាណេចាក់ចេញអាណូចាក់ចេញឥឡូវអាឡានៅចុងក្រោយគេអាណូក៏ចេញពីអាណូទៅ Real Madrid អញ្ចឹងអ្នកដែលនៅសល់ចុងក្រោយគឺសាឡាហើយសាឡាគាត់បានបញ្ជាក់ចំហច្បាស់លាស់ថាគាត់នឹងចេញនៅរដូវក្តៅខាងមុខនេះពេលវេលាដ៏សោកសៅសម្រាប់អ្នកគាំទ្ររបស់ Liverpool បានមកដល់ហើយនេះគឺជាពេលវេលាដែលពួកគេមិនចង់ជួបក៏ប៉ុន្តែវាត្រូវតែទទួលយកជាស្ដែងពូមានអារម្មណ៍បែបហ្នឹងដូចកំឡុងពេលរ៉ូដូចាក់ចេញពី Madrid 2018ពីពិតជាសោកសៅហើយយើងពិបាកនឹងទទួលយកជុំវិញការចាក់ចេញមួយនេះប៉ុន្តែអនាគតរបស់គាត់គឺគាត់ជាអ្នកសម្រេចអាហ្នឹងដែលយើងមិនអាចប្រកែកបានហើយចូល Wikipedia មកហើយឆែកចឹងសួរបាត់មក iPad AM5 ពូនឹងហើយមួយទៀតដានីកាវ៉ាហារបស់ Real Madrid ដានីកាវ៉ាហារបស់ Real Madrid ក៏គាត់ចាក់ចេញដូចគ្នាបានន័យថាពួកគាត់គឺមានផែនការរួចរាល់ហើយរដូវក្តៅនេះគឺមានផ្លាស់ប្ដូរកីឡាករច្រើនណាស់ដានីកាវ៉ាហានឹងចាក់ចេញពី Real Madrid ហើយក្រោយពីរួមរស់ជាមួយ Madrid ដូចប្រហែលដូចជាចូល10ឆ្នាំឯហ្នឹងដានីកាវ៉ាហាពួកបើមើលទៅពេលវេលារបស់គាត់ច្រើនសឹងថាហើយស្អីគេញ៉េច្រើនសឹងថាយើងមិននឹកស្មានដោយសាឡានេះលេងឲ្យ Liverpool ឆ្នាំ2017លេងបាន269ប្រកួតសុទ្ធបាន173គ្រាប់មុនផ្ទេរមកពីរ៉ូម៉ាបច្ចុប្បន្នគាត់មានវ័យ33ឆ្នាំសាឡាហើយគោលដៅបន្ទាប់អាចនឹងអារ៉ាប៊ីសាអូឌីតអាចជាផែនការទី2ឬក៏ជាក្លឹបបន្ទាប់ដែលគាត់សម្រាប់ចាក់ចេញដែលគាត់សម្រាប់ចិត្តចាក់ចេញទៅតែបច្ចុប្បន្នយើងមិនទាន់ដឹងច្បាស់ថាការចាក់ចេញរបស់សាឡាគាត់ទៅណាទៅអាល់ហ៊ីឡាលអាចទៅអាល់ហ៊ីឡាលបើហ្វឺមីណូវាទៅអាល់លីចំនួនគាត់អស់ម៉ាណេហ្វឺមីណូអស់មកក្រោយនេះស្អីហ្វ្រីប៉ុងដានីកាវ៉ាហាល់នេះវ័យមក34ឆ្នាំលេងឲ្យ Real Madrid ឆ្នាំ2013អញ្ចឹងវាមកដល់ឥឡូវវាប៉ុន្មានហើយ3-10ឆ្នាំ3-10ឆ្នាំលេងបាន298ប្រកួតសុទ្ធបាន10គ្រាប់ដានីកាវ៉ាហាល់បងសាឡា2ឆ្នាំសាឡា32សាឡា33បង1ឆ្នាំហើយដានី34ដានីនៅអត់ទាន់ប្រាប់ពីជំរឿចុងក្រោយគាត់បន្ទាប់ថាគាត់ចាក់ចេញទៅលីកណាតែឥឡូវគាត់បានបញ្ជាក់ប្រាប់ឲ្យថារដូវក្រោយនេះគាត់នឹងចាក់ចេញពី Real Madrid ពេលវេលាសោកសៅឥឡូវនេះគឺការរុះរើក្លឹបធំនៅតំបន់អឺរ៉ុបវាត្រូវបានកំពុងតែចាប់ផ្ដើមជាពិសេសដូច Chelsea Enzo Fernandez នេះកាល Chelsea ទិញមកកាលនោះបាន150លានអឺរ៉ូទិញមកពីនេះ Benfica ទិញមកពីក្លឹប Benfica លីករបស់ Portugal ហើយក្រោយពី Chelsea ហាក់ដូចមានបញ្ហាផ្ទៃក្នុងជុំវិញគ្រូបង្វឹកហើយនឹងការបរាជ័យផ្ទួននៅក្នុង League English Premier League ចឹងបានធ្វើឲ្យខ្សែបម្រើរបស់2នេះគាត់ចង់ចាក់ចេញក្តីសម័យមកគឺគាត់ចង់ទៅលេងនៅ Real Madrid Enzo Fernandez ប៉ុន្តែមិនដឹងថា Real Madrid អាចនឹងហ៊ានចំណាយលុយដល់សន្ធឹកសន្ធាប់យកគាត់ទៅឬក៏យ៉ាងម៉េចអានឹងយើងចាំមើលទៅថា Enzo ចាក់ចេញមែនឬអត់ Enzo នេះក៏ពិតគាត់ចង់ទៅតាំងពីរដូវកាលមុនមកដោយសារ Chelsea ធ្លាក់ទម្រង់លេងខ្លាំងពេកកីឡាករ Chelsea រាល់ថ្ងៃគឺស្ទាក់អារម្មណ៍ហ្មងដោយសាររឹកដូវគ្រូ
ដឹងឲ្យថាដោគ្រូមួយរុះរើដោគ្រូពីររុះរើដោគ្រូ3រុះរើអញ្ចឹងវាធ្វើឲ្យការលេងហ្នឹងគឺវាអត់មានតុល្យភាពទេវាត្រូវតែប្រែប្រួលចុះធម្មតាគ្រូមួយមានបច្ចេកទេសផ្សេងគ្រូមកចូលមួយទៀតគឺមានបច្ចេកទេសផ្សេងមួយទៀតអញ្ចឹងវាធ្វើឲ្យអាការលេងរបស់កីឡាករនោះវាត្រូវប្រើវាត្រូវផ្លាស់ប្ដូររហូតអញ្ចឹងអ៊ីនសុងហាក់មានអារម្មណ៍នឿយហត់ដោយសារគាត់អត់ចង់ចំណាយពេលច្រើនទៀតជាមួយ Chelsea គាត់ដឹងថា Chelsea ប្រហែលជាពិបាកនៅក្នុងការដណ្ដើមពានធំកុំថាឡើយ FA Cup Premier League ឬក៏ UEFA Champions League ណាអាហ្នឹងជាបញ្ហារឹតអូមេហ្គា អត់តែពីតាខាត់ឆេលទៅចប់ 150លានកុំ117លាន 150ការចំនួននោះ ច្រឡំទេ វាពេលនោះវាឡើងជើងខ្លាំងជួយឲ្យវឹកនេះឈ្នះ World Cup ជួយឲ្យ South ឈ្នះ World Cup ហើយការប្រកួតប្រហែលថ្ងៃនេះទៀតនេះជុំវិញការប្រកួត Friendly International ដែលអាសង់ទីនដោយប្រេស៊ីលប៉ាបារាំងអាសង់ទីនក៏ទៅលេង Friendly អាសង់ទីនឥឡូវហ្នឹងឈ្មោះកីឡាករទាំង25នាក់ត្រូវបានបញ្ជូនទៅដល់ដៃគ្រូវឹករបស់អាសង់ទីនប៉ុន្តែក្នុងចំណោមបញ្ជីឈ្មោះកីឡាករទាំងអស់អត់មានឈ្មោះ Lionel Messi ទេ Friendly Yes Friendly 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 ទេអានេះគាត់ថា Friendly ណាតិចថាអេបើអត់មានឈ្មោះ Messi អញ្ចឹងចុះ World Cup គាត់អត់មានឈ្មោះដែរទៅអត់ទេ បាទ ក្នុងនាម Messi ជាប្រធានក្រុមក្នុងនាម Messi ជាMVP ការប្រកួត FIFA World Cup ម្ចាស់ជើងឯក2022នៅ Qatar អញ្ចឹងពូជឿជាក់ថាការប្រកួត FIFA World Cup ផ្លូវការខែ6នៅមេស៊ីកូនៅអាមេរិកហើយនឹងកាណាដាគឺច្បាស់ណាស់ថានឹងមានវត្តមានរបស់ Lionel Messi តែកំឡុងការប្រកួត Friendly ប្រហែលប្រកួតនេះគឺអត់ទាន់មានឈ្មោះគាត់ទេមិនដឹងថាគ្រូគាត់គិតថាបែរ stir ពេកមើលទៅ stir ពូគាត់ថាគាត់ stir ពេក